មកពីក្នុងខួរក្បាល stress ពេកយប់ក៏មិនបានដេកព្រោះតែនឹកគេមិនសល់ចិត្តដែលទំនេរគេពីគេគ្រប់នាទីត្រនិចនាលីកាដើរលឿនចង់ងើយវល់ថយក្រោយខ្លាំងណាស់ baby ត្រឡប់ហើយរួចលុកខីចាប់ពីពេលយើងផ្ដើមស្នេហ៍មនុស្សស្មោះអស់ពីស្ទុកហើយមែនទេហេតុអ្វីខ្ញុំជួបតែរឿងខំបំណងរាល់ដងមិនចង់ក៏នៅតែជួបតែចង់និលិតបែរដងអ្នកដែលក្បត់ចិត្តហើយ install គំនិតមនុស្សមិនវិជ្ជាមិនរេអ្នកត្រង់នឹងជាប់មិនចេះបោកប្រាក្បាល stress ពេកយប់ក៏មិនបានដេកព្រោះតែនឹកគេមិនសល់ចិត្តដែលទំនេរគេពីគេគ្រប់នាទីត្រនិចនាលីកាដើរលឿនចង់ងើយវល់ថយក្រោយខ្លាំងណាស់ baby ត្រឡប់ហើយរួចលុកខីចាប់ពីពេលយើងផ្ដើមស្នេហ៍ពេលខ្លះក៏ចង់បានស្នេហ៍បិណ្ឌដូចគេដែរឃើញញាប់សេងស្រឡាញ់គ្នាស្វិនម្លេះទេគូគេចាប់ដៃគ្នាបិទប្រាក៏ច្បាស់ច្បាស់ប្រហែលខ្ញុំត្រូវរួមម្នាក់ឯងរហូតផ្លូវដែលខ្ញុំត្រូវដើរឯកាដល់ចាំងលែងបាមនុស្សស្រីណាស់មកនឹងខ្ញុំព្រមជាសមិនព្រះខ្លាក៏ចង់បានស្នេហ៍បិណ្ឌដូចគេដែរឃើញញាប់សេងស្រឡាញ់គ្នាស្វិនម្លេះទេគូគេចាប់ដៃគ្នាបិទប្រាក៏ច្បាស់ច្បាស់ប្រហែលខ្ញុំត្រូវរួមម្នាក់ឯងរហូតលើដែលខ្ញុំត្រូវដើរឯកាដល់ចាំងលែងបាមនុស្សស្រីណាស់មកនឹងខ្ញុំគ្រាន់ជាសមិន